រឿងពាក្យសុភាសិតតម្លៃ30តម្លឹងកាលពីព្រេងនាយមានបរិះក្រីក្រម្នាក់រស់នៅដោយភាពស្មោះត្រង់និងសប្បុរសការជួបព្រះសង្ឃថ្ងៃមួយគេបានជួបនឹងព្រះសង្ឃមួយអង្គដែលមានព្រះជន្មច្រើននិងឆ្លាតវៃការសុំពាក្យសុភាសិតបុរសក្រីក្របានសុំពាក្យសុភាសិតពីព្រះសង្ឃដើម្បីយកទៅប្រើប្រាស់ក្នុងជីវិតលក្ខខណ្ឌនៃពាក្យសុភាសិតព្រះសង្ឃយល់ព្រមតែដាក់លក្ខខណ្ឌថាពាក្យសុភាសិតនីមួយៗមានតម្លៃ10តម្លឹងពាក្យសុភាសិតទី1ព្រះសង្ឃផ្ដល់ពាក្យសុភាសិតទី1កុំទុកចិត្តអ្នកមានកុំទុកចិត្តអ្នករៀនសូត្រពាក្យសុភាសិតទី2ព្រះសង្ឃផ្ដល់ពាក្យសុភាសិតទី2កុំទុកចិត្តអ្នកស្រែកុំទុកចិត្តអ្នកចំនួនពាក្យសុភាសិតទី3ព្រះសង្ឃផ្ដល់ពាក្យសុភាសិតទី3កុំទុកចិត្តអ្នកធំកុំទុកចិត្តអ្នកមានអំណាចការសន្យារក្សាពាក្យសន្យាបុរសក្រីក្របានសន្យានឹងមិនប្រាប់ពាក្យសុភាសិតទាំងនេះដល់អ្នកណាឡើយការធ្វើដំណើរទៅកាន់វាំងបុរសក្រីក្របានធ្វើដំណើរទៅកាន់វាំងដើម្បីស្វែងរកការងារនិងជីវិតថ្មីការជួបព្រះរាជានៅពេលជួបព្រះរាជាគេបានបង្ហាញពាក្យសុភាសិតទាំងនេះការសាកល្បងពីព្រះរាជាព្រះរាជាចង់សាកល្បងចិត្តគំនិតនិងសមត្ថភាពរបស់បុរសនោះបុរសក្រីក្រដោះស្រាយព្រះស្នាអស្ចារ្យណាស់បុរសក្រីក្របានដោះស្រាយព្រះស្នាបានយ៉ាងត្រឹមត្រូវការទទួលបានរង្វាន់ព្រះរាជាបានប្រគល់រង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដល់បុរសនោះការរក្សាពាក្យសន្យាបុរសក្រីក្របានរក្សាពាក្យសន្យានិងមិនប្រាប់ពាក្យសុភាសិតទាំងនេះដល់អ្នកណាឡើយសុភមង្គលនិងមេរៀនជីវិតគេបានរស់នៅយ៉ាងមានសុភមង្គលនិងជាមេរៀនថាពាក្យសុភាសិតតម្លៃ30តម្លឹងមិនស្មើនឹងពាក្យពិតមួយម៉ាត់